បងប្អូនតែងតែសួរថាតើម្សៅណាំវ៉ារបស់យើងនេះកូនក្មេងញ៉ាំបានអត់កូនក្មេងញ៉ាំបានបងប្អូនចាប់ពីអាយុ2ឆ្នាំទៅគាត់អាចញ៉ាំបានហើយហើយមិនថាកូនក្មេងទេចាប់ពីអាយុ2ឆ្នាំទៅទោះបីជាក្មេងចាស់ប្រុសស្រីក៏អាចញ៉ាំបានដែរដោយសារតែវាងាយស្រួលញ៉ាំអត់ពិបាកញ៉ាំទេគឺស្រួលញ៉ាំរសជាតិផ្អែមឡមៗចេញពីម្សៅសាគូម្សៅចេកដែលយើងបានផលិតចឹងណាបងប្អូនការញ៉ាំនឹងបងប្អូនញ៉ាំជារៀងរាល់ថ្ងៃក៏បានដែរបងប្អូនញ៉ាំ មួយថ្ងៃពីរដងពេលព្រឹកនិងពេលយប់មុនចូលគេងបងប្អូនគ្រាន់តែឆុងជាមួយនឹងទឹកក្តៅឧណ្ហៗក៏បានទឹកធម្មតាក៏បានដែរហើយសម្រាប់អត្ថប្រយោជន៍វិញគឺនឹកស្មានមិនដល់បងប្អូនជួយព្យាបាលកាពះពោះវៀនហើយជាពិសេសជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារបងប្អូនដែលមានបញ្ហាកាពះពោះវៀនទេញ៉ាំញ៉ាំបានជារៀងរាល់ថ្ងៃដើម្បីជួយទៅប្រព័ន្ធរំលាយអាហារងាយស្រួលក្នុងការបន្ទោបង់ជួយដល់ការគេងលក់ព្រោះថាម្សៅណាំវ៉ា 4 in 1របស់យើងហ្នឹងគឺផលិតចេញពីម្សៅចេកណាំវ៉ាម្សៅពោតបារាំងម្សៅសាគូសនិងម្សៅមើមក្បាលរមៀតតែជារបស់មានជាតិកាកសរសៃឯងដែលជួយទៅសម្រួលប្រព័ន្ធរំលាយអាហារជាពិសេសសាគូសហ្នឹងគឺជាថ្នាំត្រជាក់មកបងប្អូនដូច្នេះហើយវាជួយទៅបំបត្តិបងប្អូនដែលមានអាការៈក្តៅខ្លួនស្ទីងស្ទីងស្គមលហិតលហាយអត់ចង់ញ៉ាំបាយញ៉ាំអីហ្នឹងបងប្អូនអាចញ៉ាំផលិតផលយើងទៅព្រោះវាជួយទៅដល់បងប្អូនបានឆ្នាំហើយវាអាចជួយទៅដល់តរងនោមទៀតផងបើសិនជាបងប្អូនចង់ជាវយកទៅប្រើប្រាស់កុំភ្លេច chat ចូលមកកាន់ page ដើម្បីទទួលបាន promotion ពិសេស។